ອະພິບາກຂາດສຕັງຕ້ານໄດ້ຕຶບຕາລາງກັນຕໍາຫຼາຍຖ້ໄມບັນຈັນສະຫນາດໃດບັນຊີឲ្យຈັບຊື່ປະນິດບານ 5 ຕຸກສະມາຊິກບານໄດ້ດັ່ງຖ້າຊື່ປະນິດປະເພດທະນົງຈໍານວນ 5 ຕຸກຖືກບານຂອດໃນក្នុងຕົນເລເສກົງຕ້ອງຈໍານວດພູມກະຈານຕຶກຄຸມສາຍສໍາບູສໍາລັບສິມປາງຂາດສຕັງຕ້ານຄືກ້າວບັດບັນຊີອາດອມອະພິບາກຂາດໄມຄືອາດອມມົມສະຣືນ ដែលត្រូវបានខាត់កាលពីថ្ងៃទី5ខែមករាឆ្នាំ2016លោកស្រស់សរិននាយរងផ្នែករដ្ឋបាលព្រៃឈើស៊ីមប៉ាងបានឲ្យដឹងថារថមកដល់ព្រឹកថ្ងៃនេះឈើប្រណិតប្រភេទធ្នង់ទាំង 5 ទូកជំនាញកំពុងតែធ្វើការដឹកជញ្ជូនពីទន្លេរួចយកមកដាក់ទុកនៅសង្កាត់រដ្ឋបាលព្រៃឈើណាអូង ចំណែកឯចំនួនពិតប្រកបនោះពុំទាន់ដឹងដល់ឡើយនោះទេប្រភពបានបន្តថាឈើប្រណិតប្រភេទធ្នង់ទាំងនេះគឺមានម្ចាស់ឈ្មោះធួងភេទស្រីនិងឈ្មោះវីភេទស្រីនៅស្រុកសៀមប៉ាងដែលជាអ្នករកស៊ីដឹកឈើជាច្រើនឆ្នាំមកហើយដែលយកមកបោះឲ្យម៉ួយនៅក្នុងខេត្តស្ទឹងត្រែងប្រភពបានបន្តថាការចាប់ឃាត់ឈើរបស់ឈ្មួញខាងលើនេះគឺនៅពេល ដោយសារតែមានការផ្លាស់ប្ដូរចង្វាយខែថ្មីប្រសិនបើពេលកន្លងទៅចាប់បានដូច្នេះម្លោះឈើមិនហិនហោចដូចនេះទេ